ម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាស់ចំមុនស្បែកជ្រួញសង្វារនិងត្រូវរលាយបាត់ដោយរូបមន្តធម្មជាតិនេះស្នាមញញឹមចាស់សំទោសស្នាមជ្រួញជ្រួញនិងចំមុខរួមទាំងបញ្ហាស្បែកផ្សេងផ្សេងទៀតជាបញ្ហាទូទៅដែលកើតឡើងក្នុងចំណោមមនុស្សជាច្រើនសប្តាហ៍ថ្ងៃនេះជាពិសេសគឺស្ត្រីតែម្ដងភាគច្រើនស្ត្រីនិងបុរសទាំងឡាយបានព្យាយាមទិញនូវក្រែមលាបមុខខុសខុសគ្នាជាច្រើនដែលបានចំណាយប្រាក់ច្រើនណាស់ដើម្បីជួយឲ្យខ្លួនឯងនឹងគឺស្រស់ស្អាតតាមពិតទៅអ្វីដែលយើងមិនដែលនឹកឃើញហើយមានស្រាប់ក្នុងផ្ទះអាចជាគ្រឿងចាស់ផ្សំដកចាស់ដល់ហេតុសម្រាប់ថែទាំសុខភាពនិងព្យាបាលស្បែកបានយ៉ាងមានប្រសិទ្ធភាពទៀតផងស្បែករូបមន្តតាមបែបធម្មជាតិនេះចាសពិតជាអស្ចារ្យគឺវាល្អឥតខ្ចោះសម្រាប់ការកម្ចាត់ចោលនៅសង្វារស្នាមចំនិងស្បែកជ្រួញជ្រួញយ៉ាងមានចាសយ៉ាងឆាប់រហ័សទៀតផងការរៀបចំលបាយនេះគឺមានភាពងាយស្រួលណាស់អ្នកអាចសន្សំប្រាក់បានច្រើនពីព្រោះអ្នកអាចធ្វើវានៅផ្ទះរបស់អ្នកវាចាសបំបត្តិស្នាមចំគឺ 100% ស្នាមសង្វារស្នាមជ្រួញជ្រួញនឹងការរលាកនឹងការចាស់រលាកបាត់ដោយគ្មានផលប៉ះពាល់អ្វីទាំងអស់តែម្ដងអត្ថប្រយោជន៍ដ៏អស្ចារ្យនៃប្រទាលកន្ទុយក្រពើប្រទាលកន្ទុយក្រពើហ្នឹងគឺព្យាបាលចាស់ចំដោយសារកម្ដៅថ្ងៃការរលាកដោយសារកម្ដៅចាស់ទឹកក្ដៅឬក៏រលាកភ្លើងធ្វើឲ្យស្បែកហ្នឹងគឺស្រស់ថ្លានិងផ្ដល់សំណើមធម្មជាតិការពារស្នាមជ្រួញជ្រួញនិងស្នាមសង្វារមិនធ្វើឲ្យស្បែកនឹងគឺអាឡាក់ស៊ីឬក៏ចាស់ប្រតិកម្មអត្ថប្រយោជន៍នៃប្រេងដូងប្រេងដូងផ្ដល់ជាតិទឹកធម្មជាតិដល់ចាស់ដល់ស្បែកផ្ដល់នៅពន្លឺធម្មជាតិនៃស្បែកត្រូវបានណែនាំជាពិសេសសម្រាប់អ្នកដែលមានស្បែកស្ងួតគ្រឿងផ្សំដែលយើងត្រូវការនោះចាស់គឺមានដូចជាទី1គឺជាប្រទាលកន្ទុយក្រពើហ្នឹងគឺចំនួន113 ក្រាមទី2គឺចាស់ប្រេងដូងចំនួន110មីលីលីត្រទី3គឺប្រេងមានប្រយោជន៍ប្រេងឡាចាស់ Vander ឬក៏ប្រេង Vanilla យើងអាចរកទិញតាមឱសថទំនើបចាស់ដូចជាហាងលាក់គីឬក៏មួយតាមអ៊ីអនហ្នឹងគឺមានលក់តែម្ដងចាស់គឺប្រេងឡាវេនឌឺនិងចាស់ប្រេងវ៉ាន់លីណារបៀបធ្វើហ្នឹងគឺយើងដំបូងគឺយើងដាក់ប្រេងដូងនិងជាប្រទាលកន្ទុយក្រពើចូលទៅក្នុងកូនចានមួយហើយលាយឲ្យសព្វកូរឲ្យរលាយចូលគ្នារហូតដល់ក្លាយទៅជាល្បាយតែមួយបន្តមកយើងបន្តប្រេងពិសេសចំនួន3ទៅ4ដំណក់ហើយរក្សាទុក
ល្បាយនេះក្នុងកែវឬក៏ដបថ្លាស្អាតនឹងបិទគម្របឲ្យជិតដាក់វាក្នុងបន្ទប់សីតុណ្ហភាពធម្មតាជាធម្មតាបន្ទាប់ពីការងូតទឹកនៅពេលដែលរុនញើសនៅស្បែកត្រូវបានចាប់បើកអនុវត្តល្បាយនេះនៅលើស្បែករបស់អ្នករាល់គ្រឿងផ្សំដែលមានប្រយោជន៍ស្បែកនឹងស្រូបយកហើយក្នុងពេលដែលចាស់ក្នុងពេលណាមួយអ្នកនឹងឃើញលទ្ធផលវិជ្ជមានរបស់វាបន្ទាប់មកយើងធ្វើការចាស់លាបវាបន្តពីមួយទឹករួចប្រុសក្រោយងូតទឹករួចរុំញើសនឹងបើកដែលអាចឲ្យល្បាយនេះចាស់ល្បាយនៃរូបមន្តនេះអាចជ្រាបចូលស្បែកបានល្អហើយអ្នកនឹងឃើញចាស់ផលវិជ្ជមានមិនគួរឲ្យជឿលាបបានចាស់ទាំងមុខនិងដងខ្លួនទៀតផងសូមលាបវា2ដងក្នុងមួយថ្ងៃគឺនៅពេលព្រឹកនិងមុនពេលចូលគេងអាចលាបទាំងមុខទាំងដងខ្លួនពិសេសគឺកន្លែងដែលមានបញ្ហាផ្សេងផ្សេងចាស់ប្រេងចាស់គ្រីមដែលយើងធ្វើនេះចាគឺយើងអាចលាបខ្លួនក៏បានលាបលើមុខក៏បានចាតែមួយថ្ងៃគឺយើងត្រូវលាបវាពេល2ដងគឺនៅពេលព្រឹកនិងមុនពេលចូលគេងចាបើចង់បានផ្ទៃមុខស្រស់ស្អាតកុំភ្លេចនៅរូបមន្តតាមបែបធម្មជាតិនេះហើយជាពិសេសគឺមិនបាត់ស្នាក់ស្នាមចាស្នាមអាចរុយឬស្នាមជ្រីកជ្រួញស្នាមចំអីគេហ្នឹងគឺមិនបាត់អស់រលីងតែម្ដងកុំភ្លេចឲ្យសោះបើចង់បានស្បែកស្អាតគ្មានជាងវ័យកុំភ្លេចនៅរូបមន្តតាមបែបធម្មជាតិនេះសូមថ្លែងអំណរគុណចំពោះការចាស់ទស្សនារបស់លោកអ្នកសូមទទួលបានសុខភាពល្អសម្រស់ស្រស់ស្អាតនិងសុភមង្គលក្នុងគ្រួសារចាស់ជានិច្ចចំណុចពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា